អ្នកស្រីមកទីនេះធ្វើអីខ្ញុំសម្រាប់ចិត្តហើយខ្ញុំធ្វើជាភរិយារបស់មីនុកមិនការទេនាងធ្លាប់រស់នៅមានខ្ញុំកំដរមានស័កមានយុះមករស់នៅជាមួយខ្ញុំជាអ្នកក្រមិនការទេនេះគឺជារឿងកន្លងផុតទៅហើយឥឡូវនេះយើងមានឋានៈដូចគ្នាបងក្រខ្ញុំក៏ក្របងត្រូវប្រពន្ធលែងអាយខ្ញុំក៏ត្រូវប្តីបោះបង់យើងជាមនុស្សរងការឈឺចាប់ដូចគ្នាតើខ្ញុំគិតថាយើងគួរតែចាប់ដៃគ្នាកសាងជីវិតថ្មី